ចាប់ខ្លួនជនសង្ស័យ2នាក់រួមនឹងគ្រឿងញៀន1គីឡូក្រាមជនសង្ស័យចំនួន2នាក់ត្រូវបានចាប់ខ្លួនជាបន្តបន្ទាប់កាលពីរសៀលថ្ងៃម្សិលមិញនៅស្រុកក្រគរខេត្តពោធិ៍សាត់ក្នុងប្រតិបត្តិការបង្ក្រាបករណីជួញដូរគ្រឿងញៀន1គីឡូក្រាមលោករស់ប៊ុនណានស្នងការរងខេត្តពោធិ៍សាត់បានឲ្យដឹងថាប្រតិបត្តិការគឺមានការចូលរួមពីព្រះរាជអាជ្ញារងខេត្តបាត់ដំបងនគរបាលប្រយុទ្ធប្រឆាំងគ្រឿងញៀនខេត្តនិងក្រសួងមហាផ្ទៃដោយដំបងធ្វើការឃាត់ខ្លួនជនសង្ស័យម្នាក់នៅលើកំណាត់ផ្លូវជាតិលេខ5ត្រង់ចំណុចភូមិអូអាចកុកឃុំអូសំដានស្រុកក្រគរហើយរកឃើញគ្រឿងញៀនប្រភេទមេតាំហ្វេតាមីនទម្ងន់1គីឡូក្រាមខ្ចប់នៅក្នុងស្បង់ចៃវរព្រះសង្ឃបន្ទាប់មកក៏ឈានទៅឆែកឆេរនិងចាប់ខ្លួនជនសង្ស័យជាប់ពាក់ព័ន្ធម្នាក់ទៀតស្នាក់នៅធ្វើជាជួលតូបគេលក់ប្រហិតនៅចំណុចកើតហេតុនៅចំណុចខាងកើតទល់មុខផ្សារក្រគរឈៀងខាងជើងក្នុងភូមិផ្សារឃុំអន្លង់ថ្នោតស្រុកក្រគរខេត្តពោធិ៍សាត់លោករស់ប៊ុនណានបានបន្តថាបន្ទាប់ពីធ្វើការឃាត់ខ្លួនជនសង្ស័យរួចមកកម្លាំងក៏បានបន្តចុះទៅស្រាវជ្រាវដោយឆែកឆេរទីតាំងមួយកន្លែងទៀតដែលជាផ្ទះបងប្អូនជនសង្ស័យក្នុងភូមិកំពង់លើឃុំក្បាលត្រាចស្រុកក្រគរខេត្តពោធិ៍សាត់ហើយរកឃើញរថយន្តពណ៌សម៉ាកកាមរីមួយគ្រឿងដែលជារបស់មុខសញ្ញាជនសង្ស័យបន្ថែមទៀត។